ស្តីអ្នកទាំងអស់គ្នា Hello everyone welcome back តោះថ្ងៃនេះខ្ញុំយកមេរៀនតាក់ទងនឹងពាក្យដែលយើងប្រើប្រាស់នៅក្នុងរោងចក្រម្ដងហើយពាក្យនេះវាមិនសំខាន់ផ្ដោតទៅលើរោងចក្រដេរខោអាវឬក៏កាបូបទេគឺប្រើគ្រប់ប្រភេទរោងចក្រទាំងអស់អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលមើលទាំងអស់គ្នា pattern ពុំ screwdriver ទូនវីស Phillips screwdriver ទូនវីសមុខ4 hammer ញញួរ X ពូថៅ សរណា pliers ដង្កាប់ razor ឡាម wire ខ្សែភ្លើង wire stripper ដង្កាប់កាត់ខ្សែភ្លើង pen roller ប្រដាប់រុញលាបថ្នាំ paintbrush ជក់លាបថ្នាំ nail ដែកគោល hex nut ពាក្យហ្នឹងយើងអាចប្រើតែ nut ទេក៏បានដែរប្រើថាខ្ចៅខ្ចៅយើងមូលណាមិនមែនខ្ចៅហូបទេ chain ច្រវាក់ shovel ប៉ែល trowel ស្លាបព្រាបាយអ cement ស៊ីម៉ង់ brick ឥដ្ឋ ladder ជណ្ដើរ blade មុខកាំបិតកាំបិតនេះវាមានតែផ្លែ dustpan ប្រដាប់កើបសម្រាម feather duster អំបោសរោមសត្វ glass cleaner ទឹកលាងកញ្ចក់ umbrella ឆាត file cabinet ទូដាក់ឯកសារ calendar ប្រតិទិន envelope ស្រោមសំបុត្រ swivel chair កៅអីវិល floating paper กระดาษផ្ដាន computer mobile phone ទូរស័ព្ទដៃ table តុ chair កៅអី tablecloth កម្រាលតុ care label ស្លាកចំហៀង main label ស្លាកកឬក៏អាផ្លាកធំ carton tape ស្កុតវាយកាតុងឬក៏ស្កុតបិទកាតុង
document file document file សមីដាក់ឯកសារ double tape double tape ស្កុតមុខពីរ paper glue paper glue កៅបិទក្តារ single tape single tape ស្កុតមុខមួយ drawstring drawstring ខ្សែចងចង្កេះខោ 11 hole plastic 11 hole plastic សមីដាក់ឯកសារមានរុនអានឹងវាដូចសមីกระดาษយើងដែរគាត់ថាវាមានរុនហើយយើងដាក់ឯកសារចូលហើយកັບនៅក្នុង file ធំទៀតណា eyelet eyelet លាវភ្នែកមាន់អាលាវដែក hanger side cape hanger side cape តពួកព្យួរខោអាវតាមសេរី leather belt leather belt ខ្សែក្រវ៉ាត់ស្បែកខ្សែក្រវ៉ាត់ដែលយើងក្រវ៉ាត់ចង្កេះហ្នឹងគឺប៉ុន្តែវាធ្វើពីស្បែកណា puncher puncher ប្រដាប់ចោះរុនកដាស់ឬក៏ថង់អីណាហើយអា puncher ហ្នឹងវាមានច្រើនប្រភេទទៀតវាមានរុន1រុន2រុន8រុន11អញ្ចឹងណាអានេះខ្ញុំដាក់តែពាក្យ puncher ហ្នឹងមកទេប្រដាប់ចោះរុនកដាស់ metal zipper metal zipper រូតដែក clear tape clear tape ស្កុតថ្លា solvent solvent សាំងក្អូបអាសាំងក្អូបហ្នឹងសាំងដែលគេយកមកដុសលាងកៅអីប៉ុន្តែភាគច្រើនដូចជានៅតាមរោងចក្រគឺគេហាមមិនឲ្យប្រើហ្នឹងទេ mop mop ប្រដាប់ជូតអិត plastic box plastic box ច្រែងជ័រដាក់ខោអាវ calculator calculator ប្រដាប់គិតលេខយើងហៅ Casio ណា suggestion box suggestion box ប្រអប់បញ្ចេញមតិ tray document file tray document file សមីដាក់ឯកសារជាថ្នាក់អាហ្នឹងភាគច្រើនវាជាប្រភេទជ័រដែលថា file ឯកសារដែរវាជ័រហើយគេដាក់ជើងវាទៅវាមានដោតមកថ្នាក់ពីរថ្នាក់ដាក់ឯកសារអញ្ចឹងណា ID string ID string ខ្សែកាត plastic laminate plastic laminate ផ្លាស្ទិកអ៊ុតកាត A4 laminate A4 laminate ផ្លាស្ទិកអ៊ុតកាតទំហំ A4 ID card holder ID card holder ស្រោមកាត ID card clip ID card clip អញ្ចឹងយើងមានស្រោមកាតយើងមានកាតយើងមានអាតពួកវាតាក់មកជាមួយនឹងពីខ្សែកាតមកស្រោមកាត uniform uniform ឯកសណ្ឋាន packing tape dispenser packing tape dispenser ប្រដាប់ដាក់ស្កុតវេកាតុងអាហ្នឹងគេដាក់ស្កុតចូលហើយគេអស់វាវាយមកវាមានអាមុខវាហ្នឹងសម្រាប់កាត់ស្កុតចេញណា tape dispenser tape holder tape dispenser tape holder ពាក្យពីរហ្នឹងយើងអាចប្រើមួយណាក៏បានដែរប្រដាប់ដាក់ស្កុតដូចគ្នា paper pin board pin paper pin board pin
មកជុលដោតក្តារឬក៏ក្តារព័ត៌មានអាមកជុលហ្នឹងវាមានច្រើនពណ៌ដែលកតុយវាភាគច្រើនជ័រអញ្ចឹងណាគេយកទៅដោតជាមួយនឹងក្តារនៅលើក្តារព័ត៌មានបិទប្រកាសអញ្ចឹងទៅ take pin មកជុលឬក៏គ្រាប់បាញ់ផ្លាកអាហ្នឹងភាគច្រើនជាខ្សែថ្លាណាគេយកបាញ់ផ្លាក thread corn ហុងអំបោះ fabric corn ស្នូលកណាត់អាគេដាក់នៅចំកដាលកណាត់ហើយគេរុំជុំវិញហ្នឹងអាហ្នឹងគេហៅថា fabric corn hang tag ស្លាកព្យួរ printed tag ស្លាកពុម្ព hole puncher ប្រដាប់ចោះ one hole puncher ប្រដាប់ចោះរុនមួយ paper cutter board ក្តារកាត់ក្តារ binding ស្ពណ៌ឬក៏រោងចក្រខ្លះគេប្រើពាក្យpeeping ហ្នឹងក៏ស្ពណ៌ដែរ pocket bag ថង់ហោប៉ៅ pocket opening មាត់ហោប៉ៅ waistband ចង្កេះខោ draw cord ខ្សែចង្កេះខោ grommet រុនដៃសម្រាប់ដោតខ្សែ elastic កៅស៊ូ taping ខ្សែ pressure footmark ជើងទា pump ទយោ price ticket ស្លាកតម្លៃ hand card រទេះរុញ scotch tape ស្កុត table តុ chair កៅអី table cloth កម្រាលតុ